អាត្មាមើលសំណួរអ្នកក្រោមបន្តិចលោកគ្រូបាហុងស៊ុយទាយថាថ្ងៃខែល្អនិងអាក្រក់តើហេតុអ្វីសម័យខ្មែរក្រហមថ្ងៃណាក៏ពលរដ្ឋហូបបបរសរាល់ថ្ងៃថាវាចេះតែទេនោះឯថាអាត្មានិយាយខាងដើមឯថានៅពេលណាមួយដែលញោមទទួលយកការប្រឌិតអីមួយការប្រឌិតត្រូវតែមានឥទ្ធិពលលើញោមដូនតាយើងវាដើរសភៅខ្លះជាសភៅហ្មងញោមនិយាយដូចនិយាយលេងហ្នឹងណាគេចុះពីផ្ទះអញ្ចឹងទៅមុននឹងឈានជើងដើរចេញពីផ្ទះទៅបិទច្រមុះអញ្ចឹងបើថាច្រមុះខាងនឹងធូឈានជើងខាងនឹងមុនបើថាច្រមុះខាងឆ្វេងឈូថ្ងៃហ្នឹងគេឈានជើងខាងឆ្វេងទៅរកស៊ីបើថាធ្វើយ៉ាងទៅច្រមុះខាងស្ដាំធូគេឈានជើងខាងស្ដាំបើថាថ្ងៃហ្នឹងតាំងច្រមុះវិញអត់ចេញទៅណាទេចង្រៃខ្ញុំសម័យមើលការរកស៊ីបើពលរដ្ឋមួយជាប់លក្ខខណ្ឌអញ្ចឹងចម្រើនអត់សម័យដាច់ជួនណាតវិញសភៅខ្លះសរសេរហ្មងបង្រៀនអញ្ចឹងហ្មងនរៈជនប្រុសស្រីណាធ្វើផ្ទះបែរមុខទៅលិចធ្វើបន់បានបន់ហងធ្វើអំពើល្អក៏មិនបានជាអំពើល្អដែរបើធ្វើផ្ទះបែរមុខទៅលិចលុះតែធ្វើផ្ទះបែរមុខទៅកើតដល់ពេលខ្ញុំដាច់ជួនណាតលោកនិយាយផ្អាប់លេងលោកថាសម័យនោះបារាំងចូលមកគេមិនអភិវឌ្ឍដល់ពេលថ្នល់គេលែងធ្វើថ្នល់ដូចមុនគេធ្វើថ្នល់ជាតិណាថ្នល់ជាតិគេធ្វើពីជើងទៅត្បូងដល់ពេលតែឯងត្រូវធ្វើបែរមុខទៅកើតដល់ពេលយើងត្រង់ជ្រុងបែរមកថ្នល់ជាតិមែនឬមែនដល់ពេលត្រូវការដើរមកថ្នល់ជាតិដើរឆ្លងកាត់អាចជ្រុកព្រោះហេតុអីពួកដើម្បីធ្វើល្អកើតជាល្អបានលុះធ្វើតែបែរមុខទៅកើតដល់ពេលថ្នល់ជាតិគេធ្វើចាក់បដោយពីត្បូងទៅជើងត្រូវការមកថ្នល់ជាតិត្រូវការបើកតូបរកស៊ីបើកទៅលើអាចជ្រុកប្លែកទេយ៉ងយ៉ងបិទច្រមុះអីចឹងថ្ងៃខែនេះរកស៊ីមិនកើតទេឯងឆ្នាំនេះឆុងមួយអ្នកនេះរកស៊ីមិនកើតទេដល់ពេលកំណត់របស់ចិនក៏អត់ទេគេថាបើថ្ងៃហ្នឹងមេឃភ្លៀងលក់មិនដាច់ឯងត្រូវបន្ថែមកលវិធីថ្មីបើថាលក់សាច់ជ្រូកទេថ្ងៃហ្នឹងថែមឆាត់ថ្ងៃមេឃភ្លៀងណាថ្ងៃឯងលក់សាច់ជ្រូកបើសាច់ជ្រូកសល់ច្រើនថ្ងៃហ្នឹងមេឃភ្លៀងរដូវនឹងភ្លៀងឯងថែមឆាត់ដល់ពេលយើងភ្លៀងក៏គេមកទិញដែរព្រោះគេចង់បានឆាត់បន្ទាប់មកយើងតម្លើងថ្លៃសាច់ជ្រូកហើយយើងហ្វ្រីឆាត់ទៅស្មើនឹងយើងអត់បានខាតទេគេមានតែក្បួនយ៉ងគេបង្រៀនថាធ្វើម៉េចបើថ្ងៃនឹងខែភ្លៀងជាឧបសគ្គយើងត្រូវធ្វើម៉េចឲ្យតែបានទៀតចំណែកឯងអត់ទេបិទច្រមុះមុនរកស៊ីសប្ងៃអញ្ចឹងដើម្បីរកស៊ីឡើងតកាត់ចិនរកស៊ីតហុងស៊ុយដូនតាមដឹងគុណនេះទៅដឹងគុណឯណាវានោះដើម្បីរកស៊ីឡើងដើម្បីកាត់ចិនទៅក៏ជឿធ្លុះដែរវាជាប់និស័យទៅដែរណាដូរតពណ៌ដូរតអាវរួមខាតតធុកខាតតផាវនោះទៅទៀតប្លែកទេសបល់កុំដូរផាវនៅតែអុចផ្ទុយវិញសិង្ហបុរីវាដើមចិនពេករកស៊ីមិនឡើងលីខ្វាន់យូញញថ្មិញឈប់អុចផាវអាណាអុចផាវបានទេអញមិនឲ្យកាត់ចិនអីនាំមកខាតខាតហ่ะសិង្ហបុរីមានជាងចិនទៀតប្រាក់ចំណូលខ្ពស់ជាងសហរដ្ឋអាមេរិកទៀតប្រជាពលរដ្ឋមែនទេវាមិនពាក់ព័ន្ធរឿងកាត់ឋានៈទេវាពាក់ព័ន្ធនឹងរឿងដូរខួរដូរទម្លាប់ដូររបៀបរកស៊ីគេដូរក្នុងតាពូជសាអ៊ីស្រាអែលគេរកស៊ីលឿនជាងចិនទៀតគ្មានណារកស៊ីទាន់អ៊ីស្រាអែលទេគេមិនមែនចិនផងតៃវ៉ាន់ក៏ឃ្លាតខ្លាយពីចិនដែររកស៊ីខ្ពស់ជាងចិនទៀតជប៉ុនក៏មិនចិនដែរអាមេរិកនាំមុខចិនរហូតចិនណាដែលទាន់អាមេរិកតិចថាទាន់មួយចុះស្អីក៏មិនទាន់ចិនទាន់អាមេរិកដែរគេមានកាត់ពីណាហើយឯងនេះពំនាំចរិតទៅទាំងស្រុងទាំងដុលនេះទៅកាត់គេកាត់តាអាវកាត់តាសែនកាត់តបូលផ្ទះអត់ទៅរៀបហុងស៊ុយសាថ្មីរើខ្លះរើក្លែរើហឹងអស់ពាន់ពាន់ដុល្លារហៅគ្រូមកហុងស៊ុយមករៀប5000 5000ឲ្យទៅលុយវានោះមិនអីគេជឿលុះដែររកស៊ីឧទាហរណ៍បើស្រុកនឹងមានបញ្ហាឯងកាត់អីក៏ដោយរកស៊ីមិនឡើងដែរកាត់ចិនដោយកាត់ខ្មែរដោយស្រុកនឹងទៅអត់ខ្ញុំមើលកូវីដមើលមានណារកស៊ីឡើងទាំងកាត់ចិនទាំងកាត់ខ្មែរអត់ទាំងអស់មែនទេស្រូវចុះថោកឯងចិនក៏ដែរឯងខ្មែរដែរតែឯងធ្វើស្រូវដល់ចុះថោកមែនអត់ការងារមន្ត្រីរាជការឯងចិនដែរឯងខ្មែរដែរតែប្រាក់ខែប៉ុណ្ណឹងគឺប៉ុណ្ណឹងឯងមិនដែលឃើញណាកាត់ចិនប្រាក់ខែច្រើនជាងខ្មែរមែនអត់យើងនៅឋានៈនៅក្រមណាប្រាក់ខែតែប៉ុណ្ណោះថាឆោតនោះឆោតឲ្យតែយមទទួលយកការប្រឌិតណាមួយមកដាក់ក្នុងខួរវាត្រូវតែមានឥទ្ធិពលលើយើងដល់ពេលយើងអត់រវល់តែឆ្ងាយចប់តែហ្មង ដូចខ្ញុំលើកឡើងសម័យពលពតអត់មានថ្ងៃណាសំណាងផងឃើញតែសើយរហូតមែនអត់ថ្ងៃពលពតស៊ីបបរទាំងអស់អឺមើល